មាតាបិតាអ្នកអាណាព្យាបាលសិស្សសាលាអន្តរជាតិ CI First ជាទីរាប់អានដើម្បីបង្កភាពងាយស្រួលសុវត្ថិភាពប្រសិទ្ធភាពនិងរក្សាបាននូវអនាម័យល្អក្នុងការទទួលសេវានៅអាហារដ្ឋាន Green Canteen របស់សាលាអន្តរជាតិ CIA First យើងខ្ញុំនឹងចាប់ផ្ដើមអនុវត្តការបង់ប្រាក់តាមប្រព័ន្ធ Digital ជំនួសដោយការប្រើប្រាស់សាច់ប្រាក់ចាប់ពីថ្ងៃទី7ខែកក្កដាឆ្នាំ2025តទៅលើរាល់សេវាកម្មទាំងអស់របស់អាហារដ្ឋានយើងខ្ញុំមាតាបិតាអ្នកអាណាព្យាបាលអាចបញ្ចូលទឹកប្រាក់ចូលទៅក្នុងគណនីតាមរយៈកាតសម្គាល់ខ្លួនរបស់សិស្ស Student ID Card យ៉ាងងាយស្រួលដោយគ្រាន់តែយកកាតសម្គាល់ខ្លួនរបស់បុត្រធីតាមកជួបជាមួយផ្នែក cashier របស់អាហារដ្ឋានដោយធ្វើការបញ្ចូលទឹកប្រាក់តាមចំនួនកំណត់ណាមួយបន្ទាប់ពីបញ្ចូលទឹកប្រាក់រួចរាល់សិស្សអាចទិញអាហារបានដោយបុគ្គលិកផ្នែក cashier នឹងធ្វើការទូទាត់ដោយផ្ទាល់ពីកាតសម្គាល់ខ្លួនរបស់សិស្សតែម្ដងនៅក្នុងប្រព័ន្ធបង់ប្រាក់ថ្មីនេះមាតាបិតាអ្នកអាណាព្យាបាលសិស្សអាចកំណត់ចំនួនទឹកប្រាក់ដែលបុត្រធីតាអាចចាយក្នុងមួយថ្ងៃមួយថ្ងៃត្រួតពិនិត្យទឹកប្រាក់ដែលនៅសល់ក្នុងគណនីរបស់សិស្សត្រួតពិនិត្យរាល់ការទិញអាហាររបស់បុត្រធីតានិងធ្វើការបញ្ចូលទឹកប្រាក់ដោយងាយស្រួលពីចម្ងាយដោយគ្រាន់តែតាក់ទងឬផ្ញើសារ Telegram មកកាន់លេខទូរស័ព្ទ087 52 52 79ឬ092 52 52 79ក្នុងករណីគណនីបុត្រធីតាលោកលោកស្រីអស់ទឹកប្រាក់ក្រុមការងារផ្នែកអាហារដ្ឋាននឹងធ្វើការតាក់ទងជូនដំណឹងទៅលោកលោកស្រីដើម្បីអនុញ្ញាតឬធ្វើការបង់ប្រាក់ពីចម្ងាយសម្រាប់ព័ត៌មានបន្ថែមសូមតាក់ទងមកកាន់ក្រុមការងារអាហារដ្ឋានតាមរយៈលេខទូរស័ព្ទឬ Telegram 087 52 52 79ឬ092 52 52 79សូមអរគុណនិងសូមជម្រាបលា។